ជំរាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីបំបត្តិស្នាមមុនជាប់មុខនិងទទួលបានស្បែកសខ្ចីក្នុងរយៈពេលខ្លីប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាដំឡូងបារាំងម៉ាំឆៃថាវម្សៅឆាឬម្សៅពោតនិងក្រូចឆ្មាឥឡូវនេះយើងចាប់ផ្ដើមឈូសដំឡូងបារាំងនិងម៉ាំឆៃថាវនិងដំឡូងបារាំងមានលក្ខណៈសម្បត្តិជួយធ្វើឲ្យស្បែកសពីធម្មជាតិជួយបំបត្តិស្នាមសន្លាក់ជាំស្នាមអុចខ្មៅនិងផ្ដល់ឲ្យបងប្អូននូវសម្បុរដែលសរលោងភ្លឺថ្លារួចហើយយើងត្រូវត្រងយកទឹកបន្ទាប់មកដាក់ម្សៅពោត1ស្លាបព្រាបាយម្សៅពោតនឹងជួយធ្វើឲ្យស្បែកសនិងបន្តាំងស្បែកមុខរួចហើយដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយឥឡូវនេះសូមយកទឹកដាក់ជាមួយនឹងទឹកដែលកំពុងដាំហើយបន្តកូររហូតដល់វាខាប់ល្អគ្រីមរបស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លោងហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃដោយរក្សាទុកនៅក្នុងទូទឹកកកសូមលាបគ្រីមនេះនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចគ្រីមលាបមុខនេះគឺជាគ្រីមការពារភាពចាស់ជួយឲ្យផ្ទៃមុខនៅតែក្មេងបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល20ទៅ25នាទីឬរហូតដល់ស្ងួតល្អលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេផ្ដោតសំណើមដែលបងប្អូនប្រើរាល់ដងប្រើរូបមន្តនេះជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលឆាប់បងប្អូននឹងមានផ្ទៃមុខដែលភ្លឺរលោងនិងគ្មានស្នាមទៀតទេសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ